សួស្តីប្រូរដ្ឋសម្បត្តិ នេះសួរ អឺតើនៅពេលដែលថ្ងៃឈប់សម្រាកអញ្ចឹងនៅពេលដែលយើងបានមកធ្វើសកម្មភាពនៅក្នុងការដាំស្ពៃលើទឹកអញ្ចឹងតើបងមានចំណាប់អារម្មណ៍មិនដែរបង និយាយពីចំណាប់អារម្មណ៍វិញសប្បាយព្រោះយើងបានមកជួបជុំគ្នាកិច្ចពីផ្ទះមកជួយធ្វើការងារសាលាអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្ត អូបងមានការទុកអីណាបងអី អត់ទេអត់មានការទុកអីទេព្រោះយើងមកយើងបានជួបមិត្តភ័ក្តិ បាទបងបាទ មួយគ្នា ជួបស្រីជួប អត់ទេអត់ជួបទេត្រីមក បាទយ៉ាងអរគុណច្រើនបង អរគុណ ជំរាបសួរបងនេះពុទ្ធិវ៉ានបង ជួបសួរ បាទបងតើបងមានចំណាប់អារម្មណ៍មិនដែរក្នុងការមកកិច្ចពីផ្ទះមកដាំស្ពៃលើទឹកអញ្ចឹងបង មានអារម្មណ៍ថាសប្បាយចិត្តខ្លាំង ស្វាយចិត្តខ្លាំងបងបង បាទរំភើបហ្មង បងវាដែរបែរមានពុកម្ដាយរាប់នេះដែរទេបងនៅពេលដែលកិច្ចច្រើនអញ្ចឹងបង អត់ដៀលព្រោះយើងធ្វើហើយបញ្ចឹងមក អូបាទអរគុណច្រើនបងនេះគឺជាមុខអឺតល្អបងប្អូនសួស្តីអ្នកនរនេះគឺជាបេក្ខជនកំពុងតែមកលួចចំណេះពីពួកខ្ញុំអ្នកនរគ្នាមើលមុខគាត់សួស្តីណាតើមានចំណាប់អារម្មណ៍មិនដែរនៅពេលដែលថ្ងៃឈប់យ៉ាងហើយបានមកជួយធ្វើការងារសាលាសប្បាយចិត្តតែមុខមិនស្រស់អរគុណច្រើនខ្ញុំជម្រាបលាសួស្តីវណ្ណាជួយអេងអឺតើតើកញ្ញាមានចំណាប់អារម្មណ៍មិនដែរនៅពេលដែលកិច្ចពីផ្ទះមកធ្វើការងារសាលាយ៉ាង សប្បាយអត់បានធ្វើការងារផ្ទះ បាទនេះគឺសម្ដីពិត Hello បំពំអូណានេះខ្ញុំអត់ហ៊ានទោះគាត់ទេតែគាត់ផ្សាយឡើងចង់លេចថ្មិញមកអីទោះស្អីលោកប្រុសថនធីណាដែលលោកប្រុសមានចំណាប់អារម្មណ៍មិនដែរនៅពេលដែលថ្ងៃឈប់សម្រាកហើយលោកប្រុសបានមកជួយការងារសាលានិងការដាំស្ពៃយ៉ាងបង បាយ សប្បាយប៉ុណ្ណាដែរបង បាយខ្លាំង អឺតើបងសប្បាយក្នុងការកិច្ចកិច្ចពីផ្ទះមកឬក៏សប្បាយក្នុងកាយដែរបងបានមកលេងបាល់ខ្ញុំដូចឃើញបងឯងលេងបាល់រហូតចឹងបង ធម្មតា ធម្មតាធម្មតាតើបងអី ធម្មតា បាទបងអរគុណច្រើនបងជំរាបលា ជួប អ្នកនរគ្នាគឺគ្រាន់តែខ្ញុំសម្ភាសឲ្យគឺគាត់មានការញាត់ជាខ្លាំងហើយបើកញ្ញានេះវិញគឺគឺកំពុងតែមានការអន់ចិត្តដោយសារគេអត់បញ្ចុកអ្នកនរគ្នាអញមើលមុខគាត់បាននេះគឺជាសកម្មភាពជារួមគឺយើងបែងចែកជា3បង់បង់នេះដូចជាហោហៀជាងគេ